ជាភ្លាមខ្ញុំតាំងពីម៉ោង7ព្រឹកទៅវិញមកហ្គេមណែចាញ់ហើយកំណុំជីងចាញ់ដែរនំសយហេឡូភីតិហាយជំរាបសួរបាទ Welcome to Mobile Legends ឆាក់គូតណែណែជីងវិញខ្ញុំដែរស្អាតអូសវេកយោអត់សវេកចាញ់យោអត់អត់យោឯងกระตือ